នៅក្នុងប្រមាណឆ្នាំចុងក្រោយនេះឱកាសនៃការទទួលបានអាហារូបករណ៍ទៅបន្តការសិក្សានៅក្រៅប្រទេសមានការកើនឡើងចំពោះសិស្សនិស្សិតនៅក្នុងប្រទេសកម្ពុជាហើយដើម្បីស្វែងយល់បន្ថែមអំពីលទ្ធភាពនៃការទទួលបានអាហារូបករណ៍ទាំងនេះនៅពេលនេះលោកធុនវីរៈលោកជានិស្សិតអាហារូបករណ៍ក្នុងកម្មវិធី Fulbright ដែលកំពុងបន្តការសិក្សានៅក្នុងរដ្ឋ Illinois សហរដ្ឋអាមេរិកថ្នាក់អនុបណ្ឌិតខាងផ្នែកវិទ្យាសាស្ត្រនយោបាយហើយដែលលោកកំពុងតែចូលរួមនៅក្នុងវគ្គបំពេញ Enrichment Seminar នៅក្នុងរដ្ឋធានី Washington នេះបាទលោកចូលរួមពន្យល់បន្ថែមអំពីប្រធានបទនេះបាទសូមជម្រាបសួរលោកវីរៈជម្រាបសួរលោកស្វាតបាទលោកវីរៈលោកអាចពន្យល់បន្តិចអំពីថាបច្ចុប្បន្ននេះឱកាសនៃការកើនឡើងចំពោះលទ្ធភាពទទួលបានអាហារូបករណ៍នេះមាននៅក្នុងផ្នែកណាខ្លះបាទចំពោះនិស្សិតនិងសិស្សនៅក្នុងប្រទេសកម្ពុជាបាទបើយើងមើលតាមរយៈពេលចុងក្រោយនេះជាពិសេសចាប់តាំងពីឆ្នាំ2002កន្លងមកនេះអាហារូបករណ៍សម្រាប់ប្រជាជនកម្ពុជាក៏ដូចជាសិស្សនិស្សិតរបស់ប្រទេសកម្ពុជាយើងនឹងមានការកើនឡើងជាច្រើនស្ទើរតែគ្រប់ប្រទេសហើយដូចជាប្រទេសសិង្ហបុរីម៉ាឡេប្រទេសថៃអាមេរិកចិនក៏ដូចជា New Zealand Australia អីផងដែរហើយ scholarship ទាំងអស់នោះអាហារូបករណ៍ទាំងអស់នោះគឺមានការកើនឡើងទាំងគ្រប់ថ្នាក់តែម្ដងតាំងពីថ្នាក់ Bachelor ថ្នាក់បរិញ្ញាបត្រថ្នាក់អនុបណ្ឌិតហើយក៏ដូចជាថ្នាក់បណ្ឌិតនិងក្រោយបណ្ឌិតផងដែរប៉ុន្តែអាហារូបករណ៍ទាំងអស់នោះមិនបានន័យថាមានច្រើនហើយស្រួលយកនោះទេគឺវាមានការប្រកួតប្រជែងកាន់តែច្រើនលើសជាងមុនផងដែរអញ្ចឹងសិស្សនិស្សិតត្រូវតែរៀបចំខ្លួនយ៉ាងណាឲ្យបានល្អដើម្បីត្រៀមយកអាហារូបករណ៍ទាំងអស់នោះបាទលោកបច្ចុប្បន្ននេះជានិស្សិតក្នុងកម្មវិធីអាហារូបករណ៍ Fulbright ប៉ុន្តែលោកវីរៈក៏ធ្លាប់ទទួលបានអាហារូបករណ៍ទៅបន្តការសិក្សាខាង Peace Scholarship នៅប្រទេសហ្វីលីពីននិងប្រទេសកូស្តារីកាផងដែរបាទចំពោះលោកតើយើងអាចស្វែងរកអាហារូបករណ៍ទាំងនេះតាមរបៀបណាបាទអាហារូបករណ៍តាមពិតទៅយើងរកអាហារូបករណ៍បានហ្នឹងគឺតាមមានរបៀបជាច្រើនទី1ហ្នឹងគឺតាមរយៈប្រព័ន្ធផ្សព្វផ្សាយដូចជា website ឬក៏គេហទំព័ររបស់សាលាក៏ដូចជាស្ថានទូតផ្សេងឧទាហរណ៍ដូចជា Fulbright Scholarship ចឹងយើងអាចចូលទៅមើលគេហទំព័ររបស់ស្ថានទូតអាមេរិកនៅប្រទេសកម្ពុជាទៅយើងនឹងឃើញអាហារូបករណ៍ Fulbright ហើយតាមរយៈសាលាផងដែរយើងអាច apply ទៅតាមសាលាដូចជាសាលា William College អីក៏គេឲ្យអាហារូបករណ៍ផងដែរអាហ្នឹងទី1តាមរយៈ media ហើយទី2នោះតាមរយៈមិត្តភ័ក្តិរបស់យើងក៏ដូចជាគ្រូដែលគាត់ធ្លាប់ដឹងពីអាហារូបករណ៍ផ្សេងគាត់អាចឲ្យព័ត៌មានយើងបន្ថែមហើយទី3នោះយើងអាចចូលរួមសិក្ខាសាលាក៏ដូចជាបទបង្ហាញផ្សេងដែលគេធ្វើឡើងនៅក្នុងប្រទេសកម្ពុជាយើងហ្នឹងហើយយើងអាសាចូលរួមទៅយើងនឹងដឹងព័ត៌មានបន្ថែមពីអាហារូបករណ៍ទាំងអស់នោះហើយបាទដូច្នេះពេលបានទទួលព័ត៌មាននេះហើយអាច apply ឬមួយដាក់ពាក្យទៅសុំអាហារូបករណ៍នោះក៏ប៉ុន្តែការដាក់ពាក្យនេះមិនមែនជាការងាយស្រួលទេចំពោះលោកតើតាមបទពិសោធន៍របស់លោកតើត្រូវមានចំណុចសំខាន់អ្វីខ្លះដែលបេក្ខជនដែលចង់ដាក់ពាក្យទទួលអាហារូបករណ៍ទៅបន្តការសិក្សានៅបរទេសត្រូវត្រៀមខ្លួនបាទលោកអាចជួយលម្អិតបន្តិចចំពោះសំណួរនេះគឺជាសំណួរល្អសូមអរគុណលោកស្វាតតាមគំនិតខ្ញុំគឺមានតែប្រហែលជា3ទៅ4ចំណុចទេតាមពិតចំណុចផ្សេងក៏សំខាន់ដែរតែខ្ញុំគិតថា3 4នេះវាសំខាន់ជាងគេទី1គឺយើងត្រូវដឹងពីព័ត៌មានពីអាហារូបករណ៍ហ្នឹងឲ្យបានច្បាស់ថាគោលបំណងស្អីខ្លះហើយតម្រូវការអីតើយើងអាចមានតម្រូវការគ្រប់គ្រាន់ចំពោះអាហារូបករណ៍ហ្នឹងដែរឬអត់ហើយទី2នោះយើងត្រូវទៅ study objective យើងឲ្យបានល្អគម្រោងនៃការសិក្សារបស់យើងហ្នឹងថាយើងចង់ទៅរៀនស្អីហើយយើងមកវិញហ្នឹងចង់ធ្វើស្អីហើយចង់ចេះដឹងស្អីខ្លះពីការសិក្សារបស់យើងហ្នឹងហើយទី3នោះគឺ letters of recommendation យើងត្រូវសុំអ្នកណាដែលស្គាល់យើងច្បាស់បាទជាសម្បត្តិគាំទ្របេក្ខភាពក្នុងការដាក់បូតរបស់យើងហ្នឹងហើយគាត់ត្រូវស្គាល់យើងច្បាស់ទាំងអត្តចរិតទាំងសមត្ថភាពរបស់យើងផ្ទាល់តែម្ដងហើយទី4ខ្ញុំគិតថាចុងក្រោយគេហ្នឹងគឺពេលសម្ភាសយើងត្រូវមុនពេលសម្ភាសយើងគួរតែមានដូចថាគេហៅថា mock interview ការអនុវត្តឬក៏ការសាកល្បងសម្ភាសជាមួយអ្នកដែលយើងចង់ឲ្យយើងជួយអាចសួរយើងខ្លះមុននឹងពេលចូលមែនតើហើយយើងត្រូវអានម្ដងទៀតមុនចូលសម្ភាសថាតើយើងចង់រៀនស្អីគោលបំណងយើងស្អីខ្លះ
ពួកអីសំណួរទាំងអស់ហ្នឹងគេនឹងសួរយើងនៅក្នុងពេលសម្ភាសតែម្ដងបាទលោកបានលើកឡើងគោលបំណងជាចំណុចសំខាន់មួយក្នុងការដាក់សម្ពាធយកអាហារូបករណ៍ចំពោះលោកអាចបញ្យល់ដោយសង្ខេបតិចចំពោះបទពិសោធន៍ផ្ទាល់របស់លោកដែលលោកបន្តការសិក្សាថ្នាក់វិទ្យាសាស្ត្រនយោបាយបាទចំពោះខ្ញុំវិញខ្ញុំចាប់អារម្មណ៍ខាងវិទ្យាសាស្ត្រនយោបាយពីព្រោះខ្ញុំគិតថាវាជាមុខវិជ្ជាដ៏ល្អមួយសម្រាប់ប្រទេសកម្ពុជាយើងចំណុចទី1នោះគឺថាប្រជាជនឬជាពិសេសសិស្សនិស្សិតយើងអត់ដឹងឬក៏គាត់នៅមានចំណេះដឹងទាបចំពោះនយោបាយដែលរដ្ឋាភិបាលកំពុងតែមានហើយជួនកាលគាត់ចូលរួមបានតិចតួចនៅក្នុងការបោះឆ្នោតឬក៏ការសកម្មភាពសង្គមផ្សេងអញ្ចឹងគោលបំណងរបស់ខ្ញុំសិក្សាហ្នឹងគឺខ្ញុំចង់ផ្ដល់នៅអ្វីដែលខ្ញុំបានរៀនពីសហរដ្ឋអាមេរិកនេះចែករំលែកជាមួយពួកគាត់ពេលខ្ញុំត្រឡប់ទៅវិញបាទលោកវីរៈខ្ញុំមានសំណួរចុងក្រោយនេះគឺថាការទទួលបានអាហារូបករណ៍គ្រាន់តែជាចំណុចចាប់ផ្ដើមមួយនៃការបន្តការសិក្សារយៈពេលយូរមួយហើយការមករស់នៅក្រៅប្រទេសក៏ជាការលំបាកមួយផងដែរបាទចំពោះរូបលោកតើលោកផ្ដល់បទពិសោធន៍យ៉ាងម៉េចដល់និស្សិតដែលដាក់សុំអាហារូបករណ៍ជាលើកដំបូងមកក្រៅប្រទេសតើគាត់គួរត្រៀមអ្វីបាទដើម្បីមករស់នៅក្រៅប្រទេសបាទចំណុចទី1នោះខ្ញុំគិតថាគាត់គួរតែត្រៀមខាងផ្នែកការសិក្សាដូចជាគាត់ត្រូវអានឲ្យបានច្រើនព្រោះអីនៅសហរដ្ឋអាមេរិកនេះគេតម្រូវឲ្យនិស្សិតអានឲ្យបានច្រើនយ៉ាងហោចណាស់ក៏50ទំព័រក្នុងមួយថ្ងៃដែរហើយចំណុចទី2នេះគឺគាត់ត្រូវសម្របខ្លួនទៅនឹងបរិយាកាសថ្មីក៏ដូចជាអាកាសធាតុត្រជាក់ជាងស្រុកខ្មែរម្ហូបអាហារយើងអត់ញ៉ាំដូចនៅស្រុកខ្មែរហើយក៏ដូចជាចម្ងាយផ្លូវដែលត្រូវទៅរៀនយើងអត់មានភាពងាយស្រួលប្រហែលទេព្រោះអីពេលខ្លះយើងត្រូវដើរទៅសាលាក្នុងអាកាសធាតុក្រោមអាកាសធាតុត្រជាក់ផងដែរពេលធ្លាក់ព្រិលធ្លាក់អីបាទខ្ញុំសូមអរគុណលោកវីរៈយ៉ាងច្រើនដែលបានចូលរួមមកចែករំលែកបទពិសោធន៍របស់លោកចំពោះការទទួលអាហារូបករណ៍ក៏ដូចជាបទពិសោធន៍នៃការរៀនសូត្រនៅសហរដ្ឋអាមេរិកផងដែរបាទនឹងសូមជម្រាបលាសូមជម្រាបលា